គ្រោះសត្វព្រៃកម្ពុជាកំពុងផ្សាយផ្ទាល់ពីបន្ទប់ស្ថានីយ៍វិទ្យុផ្កាព្រៃ 101.75 MHz ខេត្តរតនគិរីយើងខ្ញុំសូមខន្តីអភ័យទោសចំពោះការអាក់ខានផ្សាយកម្មវិធីព័ត៌មានពេលល្ងាចនៅវេលានេះកម្មវិធីនេះមានលោកសនប៊ុនធឿនជាប្រធានគម្រោងពង្រឹងសិទ្ធិអំណាចសហគមន៍នៃអង្គការសង្គ្រោះសត្វព្រៃកម្ពុជាជាអ្នកសម្របសម្រួលនៃកម្មវិធីនេះសូមអញ្ជើញលោកខាងលោកសនប៊ុនធឿនបាទសូមអរគុណអ្នកកាន់កម្មវិធីបាទខ្ញុំបាទឈ្មោះសូមជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាប្រិយមិត្តរបស់វិទ្យុផ្កាព្រៃជាទីគោរពនិងជាទីរាប់អានខ្ញុំបាទឈ្មោះសនប៊ុនធឿនជាប្រធានគម្រោងពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៅក្នុងការគ្រប់គ្រងទុនធានធម្មជាតិរបស់អង្គការសង្គ្រោះសត្វព្រៃឬអង្គការ SCVU ប្រចាំខេត្តរតនគិរីបាទសូមជម្រាបផងដែរថាអង្គការសង្គ្រោះសត្វព្រៃគឺជាអង្គការក្រៅរដ្ឋាភិបាលមួយដែលមិនស្វែងរកប្រាក់ចំណេញដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនៅឆ្នាំ2001ហើយអង្គការមានទស្សនវិស័យចង់ឃើញមនុស្សនិងធម្មជាតិជាមនុស្សនិងធម្មជាតិទទួលបាននូវសិទ្ធិសន្តិសហវិជ្ជមាននិងជីវិតរស់នៅប្រកបដោយនិរន្តរភាពគម្រោងពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៅក្នុងការគ្រប់គ្រងទុនធានធម្មជាតិនេះដែរមួយនេះគឺជាគម្រោងមួយនៅក្នុងចំណោមគម្រោងជាច្រើនរបស់អង្គការដែលមានរយៈពេល3ឆ្នាំចាប់ពីឆ្នាំ2014រហូតដល់ឆ្នាំ2016ដែលមានក្រុមគោលដៅចំនួន2ឃុំនៅក្នុង2ស្រុកគឺឃុំចេះដំនៃស្រុកបំផាត់និងឃុំកុកឡាក់នៃស្រុកវ៉ុនសៃខេត្តរតនគិរីយ៉ាងនេះបាទគម្រោងមានគោលដៅរួមមួយគឺសហគមន៍ជនជាតិដើមភាគតិចពេញចិត្តនឹងជីវភាពរស់នៅដ៏សមស្របរបស់ពួកគាត់និងក៏មានគោលបំណងរួមគឺអ្នកទាមទារសិទ្ធិនិងដែលជាប្រជាជនសហគមន៍ជនជាតិដើមភាគតិចមានភាពជាម្ចាស់បានប្រើប្រាស់និងគ្រប់គ្រងទុនធានធម្មជាតិប្រកបដោយនិរន្តរភាពបាទហើយដើម្បីសម្រេចបាននៅគោលបំណងនេះគម្រោងបានធ្វើសកម្មភាពជាច្រើនដែលនៅក្នុងនោះក៏បានសម្របសម្រួលបង្កើតឲ្យមាននៅកម្មវិធីមនុស្សនិងធម្មជាតិនេះឡើងនៅក្នុងគោលបំណងដើម្បីពំនាំនៅមតិយោបល់របស់សហគមន៍ផ្ទាល់ផ្សព្វផ្សាយជាសាធារណៈដើម្បីឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ក៏ដូចជាសាធារណជនទូទៅបានស្ដាប់ឮនិងយល់កាន់តែច្បាស់អំពីទំនាក់ទំនងរវាងធនធានធម្មជាតិទៅនឹងការរស់នៅរបស់ប្រជាសហគមន៍ជាពិសេសគឺសហគមន៍ជនជាតិដើមភាគតិចបាទកម្មវិធីមនុស្សនិងធម្មជាតិនេះនឹងធ្វើការផ្សព្វផ្សាយជារៀងរាល់ខែនៅក្នុងមួយខែមួយលើកហើយនៅក្នុងមួយលើកគឺមានរយៈពេល1ម៉ោងហើយចាប់ផ្ដើមពីម៉ោង6រហូតដល់ម៉ោង7ល្ងាចបាទហើយកម្មវិធីនេះលើកនឹងលើកយកនៅប្រធានបទសំខាន់ៗជាច្រើនមកធ្វើការផ្សព្វផ្សាយនៅក្នុងនោះដែលសម្រាប់ការផ្សព្វផ្សាយនៅលើកទី1នេះកម្មវិធីយើងនឹងធ្វើកិច្ចពិភាក្សាទៅលើប្រធានបទមួយគឺសារៈសំខាន់នៃធនធានធម្មជាតិចំពោះជីវភាពរស់នៅរបស់ប្រជាសហគមន៍បាទយើងខ្ញុំបានអញ្ជើញភ្ញៀវសម្រាប់កិច្ចពិភាក្សានេះគឺមានចំនួន4រូបទី1គឺលោកអត់មីតដែលជាអ្នករាយការណ៍សហគមន៍និងក៏ជាប្រធានក្រុមល្បាតនៃសហគមន៍នេសាទឃុំចេះដំបាទសូមជំរាបសួរបាទទី2គឺលោកតៃឡៃជាអ្នករាយការណ៍ព័ត៌មានសហគមន៍ផងដែរមកពីភូមិស្រែឈូកឃុំចេះដំបាទសូមជំរាបសួរបាទទី3លោកថងខុនអ្នករាយការណ៍ព័ត៌មានសហគមន៍មកពីភូមិរកឃុំកុកឡាក់បាទសួស្តីជាយុវជនបងប្រុសបាទទី4យុវជនអត់អ៊ីតសុបិនអ្នករាយការណ៍ព័ត៌មានសហគមន៍ដែរគឺមកពីខាងភូមិល្មើយនៃឃុំកុកឡាក់បាទសួស្តីសុខសប្បាយបាទដោយអស់លោកស្រីបានជ្រាបស្រាប់ហើយថាភ្ញៀវរបស់យើងគឺសុទ្ធសឹងតែបានអញ្ជើញមកពីសហគមន៍ទាំងអស់គឺដូច្នេះយើងនឹងបានជ្រាបលោកស្រីនឹងបានជ្រាបយ៉ាងច្បាស់ពីស្ថានភាពជាក់ស្ដែងរបស់សហគមន៍ជនបទរបស់យើងគឺតាមរយៈសម្លេងរបស់ពួកគាត់ផ្ទាល់thì ខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមនៅកម្មវិធីយើងនៅក្នុងពេលនេះតែម្ដងបាទដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងថាប្រធានបទរបស់យើងគឺសារៈសំខាន់នៃធនធានធម្មជាតិ
ចំពោះជីវភាពរស់នៅរបស់ប្រជាសហគមន៍ណាបាទអញ្ចឹងអស់លោកស្រីអស់លោកដែលជាភ្ញៀវហ្នឹងគឺគាត់នឹងយល់ច្បាស់ហើយថាតើអ្វីទៅតែហៅថាធនធានធម្មជាតិមើលលោកអត់មានបាទអាចមានប្រសាសន៍ពាក់ព័ន្ធទៅនឹងរឿងហ្នឹងបានទេបាទស្រាប់សំខាន់អ្វីទៅជាធនធានធម្មជាតិបាទយើងយល់អត្ថន័យសិនណាអត្ថន័យធនធានធម្មជាតិគឺវាកើតដោយខ្លួនឯងបាទគឺជាអ្វីដែលកើតឡើងដោយឯងឯងណាខ្លួនឯងកើតឡើងឯងឯងអាចរៀបរាប់បានទេណាតើមានអីគេខ្លះដែរបាទកើតឡើងមកឯងឯងមានដើមឈើមានទឹកមានខ្យល់បាទមានខ្យល់ព្រះអាទិត្យដែរណាបាទអូខេនឹងចំពោះសុបិនវិញណាបងយល់យ៉ាងម៉េចដែរពាក់ព័ន្ធនឹងទុនធានធម្មជាតិហ្នឹងបាទវាមានអត្ថន័យយ៉ាងណាទុនធានធម្មជាតិមានន័យថាគឺជាពួករស់ទាំងឡាយណាដែលកើតដោយឯងបាទឯងណាមានដូចជាព្រៃឈើទឹកស្ទឹងអូរទន្លេបាទនឹងរ៉ែដែរណារ៉ែគឺក្នុងដីណាបាទមានអីទៀតដែរមានជាដីសត្វព្រៃត្រីអីត្រីឯដែរណាបាទចុះលោកអ៊ំឡាយវិញយល់យ៉ាងម៉េចដែរពាក់ព័ន្ធនឹងធនធានធម្មជាតិអ៊ំថាមានអីខ្លះដែរបាទធនធានធម្មជាតិនេះគឺធនធានធម្មជាតិវាកើតឡើងដោយឯងគឺមានព្រៃភ្នំទន្លេអូរស្ទឹងបឹងត្រពាំងអានេះគឺជាធនធានធម្មជាតិដែលកើតឯងបាទអញ្ចឹងកើតឯងមិនមែនមនុស្សយើងជាអ្នកបង្កើតទេណាបាទហើយយើងអាចបង្កើតធនធានធម្មជាតិបានទេអត់បានទេណាបាទអញ្ចឹងគឺជាអ្វីដែលធម្មជាតិបានកើតឡើងឯងបាទចុះបងអូនខុនវិញយល់យ៉ាងម៉េចដែរបាទមានអីបន្ថែមទេបាទខ្ញុំមានមួយគឺដូចជាព្រៃឈើសត្វព្រៃទឹកដីត្រីបាទហើយថ្មខ្សាច់ព្រៃលិចទឹកបាទនឹងគេហៅធនធានធម្មជាតិណាបាទគេនឹងអរគុណច្រើនអញ្ចឹងយើងឃើញថាធនធានធម្មជាតិគឺវាបើគិតទៅវាសុទ្ធសឹងតែបើសិនជាសហគមន៍យើងនៅតាមជនបទវិញសឹងតែងើបមកគឺឃើញធនធានធម្មជាតិបាត់ហើយបាទគឺនៅជុំវិញយើងតែម្ដងបាទមានទាំងព្រៃឈើដូចបានរៀបរាប់ចឹងមិញណាមានព្រៃឈើសត្វព្រៃអីជាដើមមានទឹកស្ទឹងទន្លេបឹងអូរដីផងដែរណាព្រោះដីក៏ជាធនធានដែលសំខាន់ពីព្រោះមិនត្រឹមតែយើងអាចមានទីលំនៅទេគឺយើងអាចបង្កបង្កើនផលរកចំណូលបានពីវាទៀតបាទអញ្ចឹងខ្ញុំចង់សួរថាតើយើងដឹងហើយថាប្រធានបទរបស់យើងគឺនិយាយពីសារៈសំខាន់នៃធនធានធម្មជាតិចំពោះជីវភាពរស់នៅរបស់ប្រជាសហគមន៍យើងណាអញ្ចឹងថាតើយើងយល់ឃើញថាយ៉ាងម៉េចដែរថាតើមានធនធានធម្មជាតិមានសារៈសំខាន់យ៉ាងដូចម្តេចខ្លះដែរចំពោះការរស់នៅរបស់ប្រជាជនយើងណាសម្រាប់សហគមន៍បាទមើលបងអូនសុបិនជាយុវជនបាទធនធានធម្មជាតិមានសារៈសំខាន់ណាស់ចំពោះជីវភាពរស់នៅរបស់មនុស្សបាទសារៈសំខាន់មិនខ្លះទៅអូនដូចជាព្រៃឈើនិងឈើយើងអាចធ្វើផ្ទះធ្វើទូធ្វើតុនឹងគ្រឿងសង្ហារឹមជាច្រើនទៀតណាបាទហើយនឹងដូចជាដៃនឹងយើងអាចដាំដំណាំបានដូចជាយើងដាំបន្លែអីហ្នឹងហើយនឹងត្រីទៀតយើងអាចយកមកហូបឬក៏យកមកលក់ដើម្បីជីវភាពគ្រួសាររបស់យើងអូខេហ្នឹងហើយវាយើងអាចយកទៅលក់បានទេក្រៅពីហូបណាយើងរកត្រីបានហើយមិនត្រឹមតែហូបសម្រាប់ការរស់នៅប្រចាំថ្ងៃទេគឺយើងអាចយកទៅលក់ដើម្បីទាញជាចំណូលបានមួយផ្នែកដែរណាសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសាររបស់យើងមើលបងមិត្តយល់ឃើញយ៉ាងម៉េចដែរបងពាក់ព័ន្ធនឹងធនធានធម្មជាតិហើយចំពោះត្រីវិញយ៉ាងម៉េចដែរបងយល់ព្រោះបងនៅខាងទន្លេប្រាប់បាទធនធានធម្មជាតិមានសារៈសំខាន់ណាស់ចំពោះត្រីបាទវាយើងរបានមកហូបហើយបានលក់ទៅបានប្រាក់ចំណូលមកផ្គត់ផ្គង់ឲ្យកូនបានទៅរៀនទៅសូត្រអញ្ចឹងហើយមិនមែនតែបានទៅលក់មកមុខទេយើងបានធ្វើប្រហុកធ្វើផ្អកបាទ
បានប្រាក់ចំណូលមក លក់បានប្រាក់ចំណូលដែរ បាទបានប្រាក់ចំណូលដែរ បាទមកអ៊ំឡៃអ៊ំយកឃើញយ៉ាងម៉េចដែរសារៈសំខាន់នៃធនធានធម្មជាតិ សារៈសំខាន់នៃធនធានធម្មជាតិនេះខ្ញុំយល់ឃើញថាអនុផលព្រៃឈើមានផ្ដៅមានជួរទឹកមានជួរចុងទឹកឃ្មុំ បាទ ផ្លែសម្រងផ្សិតពវែកផ្សិតប៉ អូ អានេះគឺជា ផ្សិតពវែកទៀត ជាចំណូលរបស់ប្រជាជនយើង បាទយើងអាចរកចំណូលតាមយ៉ាងអនុផលព្រៃឈើបានណាអញ្ចឹងបើមានព្រៃឈើមួយគឺដូចជាមានមាសពេជ្រម្ដុំមហាសាអញ្ចឹងណា បាទខ្ញុំមិញខ្ញុំស្ដាប់លើសម្រងតើសម្រងហ្នឹងយ៉ាងម៉េចដែរអាចលក់បាន1គីឡូប៉ុន្មានអាហ្នឹងមើលខាងបាទខាងកុកឡាជាពិសេសខាងកុកឡាគឺគាត់មានសម្រងណា សម្រាប់ខាងពួកស្រុកខ្ញុំវិញសម្រងបើកាលឆ្នាំទៅយើងអាចលក់1គីឡូ 5 ទៅ 6 ម៉ឺន អូ 5 ទៅ 6 ម៉ឺនណា បាទ ហើយវាផ្លែច្រើនទេ តាមឆ្នាំខ្លះវាផ្លែច្រើន តែលើកថាឆ្នាំនេះអាចផ្លែផ្កាច្រើនជាងណាអញ្ចឹងប៉ុន្តែវាផ្លែផ្ការរាល់ឆ្នាំដែរ តែផ្លែផ្ការរាល់ឆ្នាំដែរប៉ុន្តែឆ្នាំខ្លះទៅច្រើនឆ្នាំខ្លះវាអាចច្រើនជាង ទៅចុះមានផ្សិតអីគេផ្សិតពុះវែក នឹងហើយ អាហ្នឹងមិនវិញអា ផ្សិតហ្នឹងវាកើតនៅរដូវនេះរដូវវស្សា ឬភាសាដែរណាបាទអាហ្នឹងគេលក់បាន1គីឡូប៉ុន្មានអាហ្នឹង គេលក់គេអាចលក់បានតែ1គីឡូ ពី30000 ទៅ 40000 1គីឡូពី30000 ទៅ 40000 បាទមានផ្សិតប៉ក់ដែរអាហ្នឹងតែអាផ្សិតពុះវែកហ្នឹងអាចញ៉ាំបានទេ អត់ផង អត់ទេអញ្ចឹងគេយកធ្វើអីវិញមិនអាចដឹងទេ អត់ដឹងដែរ អត់ដឹងទេណាប៉ុន្តែមានឈ្មោះទៅទិញឲ្យតម្លៃថ្លៃអូខេហ្នឹងអូខេមើលខុនយល់មិនដែរមានអីបន្ថែមទេ មានធនធានធម្មជាតិមានសារសំខាន់សម្រាប់សហគមន៍គឺមានដូចជាដើមឈើធ្វើផ្ទះហើយនឹងអនុផលព្រៃឈើផ្ដៅជួរទឹកជួរចុងជួរទឹក ហើយបន្លែព្រៃដូចជាផ្ដៅផ្សិតណា បាទអញ្ចឹងក៏មានបន្លែមួយចំនួនដែរណាដែលយើងថាបន្លែពីធម្មជាតិហ្មងដែលយើងចាំបាច់ដាំទេប៉ុន្តែវាមានបន្លែត្រាប់ដែលហៅបន្លែព្រៃណា បន្លែស្រាប់មកតាមអូតាមព្រៃជាពិសេសតាមអូភាគច្រើនណាបន្លែវាមានច្រើនណា បាទហើយបើតែហ្នឹងបន្លែហ្នឹងបើហូបទៅវាល្អជាងបន្លែដែលគេដាំទៀតណាព្រោះវាអត់មានជាតិគីមីណាមើលទៅវាធម្មជាតិពិតតែហ្មងបាទតោះពីធម្មជាតិមានពីណាទៅដែលឃើញពីណាដាក់ជីបាញ់ថ្នាំវាអត់ទេ អូខេហ្នឹងហើយអញ្ចឹងយើងឃើញថាធនធានធម្មជាតិគឺមានសារៈសំខាន់មែនបើតាមការវិភាគមិញណាគឺថាវាមានតាំងពីអនុផលព្រៃឈើជាច្រើនដែលរហូតដល់ផ្លែសម្រងនេះគឺខ្ញុំចាប់អារម្មណ៍ថាវាមានតម្លៃថ្លៃណាហើយមិនងាយរកទេហើយបើតាមខ្ញុំដឹងដូចជានៅមានតែនៅខាងកុកឡាសហគមន៍តំបន់ការពារអូតុងហ្នឹងតែវាមានផ្លែសម្រងហ្នឹងផ្លែពិសេសហើយនឹងផ្សិតពុះវែកហ្នឹងក៏អញ្ចឹងដែរហើយបើតាខ្ញុំឮគេថាដែរណាបងអ្នកលក់បងអត់ដឹងប៉ុន្តែបើតាខ្ញុំឮគេថាអាហ្នឹងគឺយកទៅធ្វើថ្នាំបុរាណទេបាទព្រោះមើលទៅវាហូបអត់កើតទេណាវាខុសពីផ្សិតប៉ក់ហើយផ្សិតប៉ក់យើងអាចញ៉ាំបានមែនទេអ៊ំបាទយើងអាចញ៉ាំបានដែលបម្រើម្ហូបអាហារប្រចាំថ្ងៃរបស់យើងបាទអញ្ចឹងយើងឃើញថាវាមានសារៈសំខាន់ហើយចុះបើយើងយល់ថាបើសិនជាបើយើងវាមានសារៈសំខាន់បែបហ្នឹងបើសិនជាមានការបាត់បង់នៅធនធានធម្មជាតិទាំងហ្នឹងតើយើងវានឹងមានផលប៉ះពាល់អីខ្លះដែរហើយទាំងមើលមិត្តបើធនធានធម្មជាតិបានថាព្រៃឈើមួយបើអស់ព្រៃឈើមានអីកើតឡើងណា បាទវាមានសារៈសំខាន់ដល់បើអស់ព្រៃឈើណាឧទាហរណ៍ថាឥឡូវបើបាត់បង់ព្រៃឈើតើវាមានផលប៉ះពាល់អីគេខ្លះទៅដល់នេះរបស់យើងណាទៅដល់ជីវភាពរស់នៅរបស់យើង បាទវាមានភាពរាំងស្ងួតណាបាទធ្វើឲ្យសហគមន៍យើងពិបាកនឹងការដាំដុះហើយនឹងការរកប្រាក់ចំណូលបាទរកប្រាក់ចំណូលមិនវិញឧទាហរណ៍ថាក្នុងឆ្នាំនេះមានភ្លៀងឆ្នាំក្រោយអត់ភ្លៀងយើងធ្វើស្រែក្នុងឆ្នាំនេះបានត្រូវ 100B បាទ ឆ្នាំក្រោយមកបានតែ 20B អីចឹងវាមិន
ដោយសារតែអត់ទឹកណា ដោយសារអត់ទឹកវារៀងស្ងួតហើយដាំដំណាំក៏អត់បានដែរយកទៅបានផលក៏បានផលទៀតដែរណា បាទគេទៅបិណ្ឌមានអីបន្ថែមបាទមើលបាត់បង់ធនធានធម្មជាតិបាត់បង់ធនធានធម្មជាតិរបស់យើងគឺយើងជួបផលដូចជាយើងជួបនឹងការប្រែប្រួលអាកាសធាតុការប្រែប្រួលអាកាសធាតុដែរណាបាទប្រែប្រួលអាកាសធាតុដូចជាការក្តៅខ្លាំងអាចក្តៅខ្លាំងដែរបាទហើយភ្លៀងមិនទៀងទាត់បាទខ្យល់ព្យុះបាទអូខ្យល់ព្យុះបាទអាហ្នឹងពេញនិយមឥឡូវបើសិនជាបាត់បង់ព្រៃឈើវាអាចនឹងបាត់បង់សត្វចម្រុះផងចម្រុះសត្វណាសត្វព្រៃចម្រុះសត្វព្រៃបាទហ្នឹងវាអញ្ចឹងមានន័យថាបាត់បង់ធនធានជាពិសេសព្រៃឈើហ្នឹងវាអាចបង្កឲ្យមាននៅគ្រោះធម្មជាតិមួយចំនួនណាដូចយើងបានឃើញថាគេបានលើកឡើងអញ្ចឹងគឺវាមានទាំងវាខ្យល់ព្យុះទឹកជំនន់នេះអញ្ចឹងណាបាទអមឡៃពាក់ព័ន្ធទៅនឹងបើសិនជាបាត់បង់ត្រីវិញឥឡូវយើងមាននិយាយពីធនធានធម្មជាតិវាច្រើនហើយយើងបានរៀបរាប់មិញណាចុះបើត្រីវិញខ្វះពីអានេះមហូបអាហារហើយខ្វះថវិកាខ្វះរបរនេសាទហើយបាត់បង់ធ្វើស្រែបាត់បង់ជំរកសត្វបាទអញ្ចឹងមានបើអស់ត្រីធ្វើឲ្យមិនដែរជាធម្មតាយើងនៅខាងទន្លេហ្នឹងគឺពឹងអាស្រ័យទៅលើការនេសាទតែហ្នឹងវាអស់អានឹងថាវិការចំណូលថាវិការអស់អាហារបាទខ្វះខាតអាហារដែរណាខ្វះខាតអាហារខ្វះថវិកាបាទព្រោះថាអ្នកនៅតាមទន្លេហ្នឹងវាពឹងពាក់ទៅលើត្រីបាទពឹងពាក់លើត្រីសឹងតែ 95% ហ្នឹងមែនទេ95%បាទអញ្ចឹងបើគិតមើលទៅបើអស់ត្រីមិនត្រឹមតែអត់បានហូបទេអញ្ចឹងអត់បានលក់ទៀតហើយអត់បានលក់ហើយយើងត្រូវចំណាយលុយមួយចំនួនធំទៅទិញត្រីមែនទេបាទឧបមាថាឥឡូវចង់ហូបត្រីប៉ុន្តែទន្លេស្រែពកហ្នឹងអស់ហើយបាទអញ្ចឹងត្រូវឡើងមកបានលងទិញហ្នឹងហើយទិញហ្នឹងទិញបានត្រីធម្មជាតិទៀតណាត្រីពីច្រើនចិញ្ចឹមណាបាទអញ្ចឹងវាជាឥទ្ធិពលយ៉ាងណាណាបាទមានអីបន្ថែមទេគាត់ព័ន្ធជាមួយនឹងខលប៉ះពាល់នៃការបាត់បង់ធនធានធម្មជាតិគឺមានដូចជារៀងស្ងួតទឹកចំនួនខ្យល់ព្យុះហើយបាត់បង់ឧសថបុរាណឧសថបុរាណដែរបាទទិញថ្នាំពេទ្យទិញយើងចំណាយលុយទៅទិញថ្នាំពេទ្យព្រោះជនជាតិយើងមួយចំនួនគាត់ប្រើថ្នាំពេទ្យដូចវអីមួយចំនួនគឺជាពេទ្យថ្នាំអានេះហើយពិបាកពីបាត់បង់ធ្វើស្រែចម្ការបាត់បង់សត្វព្រៃបាទនិយាយរួមទៅបាត់បង់ព្រៃឈើបាទបាត់បង់ព្រៃឈើហ្នឹងតែជារួមក៏បាត់បង់ព្រៃឈើគឺបាត់បង់អីទាំងអស់ហ្នឹងបាទព្រោះមកភាគច្រើននៅក្នុងព្រៃហ្នឹងដូចជាគេហៅថាជីវៈចម្រុះណាវាបណ្ដុំនៅជីវិតរស់មានជីវិតជាច្រើនតាំងពីសត្វតាំងពីព្រៃបាទឬក៏បន្លែបង្ការអីផ្សេងហ្នឹងដែលជនជាតិយើងអាស្រ័យណាព្រោះជនជាតិពីច្រើនគឺគាត់ទៅបេះបន្លែព្រៃព្រឹកឡើងគឺគាត់ស្ពីកផាទៅអញ្ចឹងណាស្ពីកផាទៅអាចថ្ងៃតិចឡើងបានមកកផាមកអញ្ចឹងទៅហូបបានហើយឬក៏អ្នកខ្លះយើងឃើញថាគាត់មានគំនិតជារកស៊ីទៀតអាចយកបន្លែព្រៃទាំងហ្នឹងយកមកលក់ដែរបាទហើយយើងគិតថាបន្លែទាំងនោះគឺគាត់អត់បាច់ចំណាយទៅដើមទុនក្នុងការដាំទេមែនទេបាទគឺគាត់ទៅបេះតែម្ដងវាដោះស្រាប់ជាធម្មជាតិហើយជាផ្សេងនៅខែវស្សាគឺសាបូអញ្ចឹងបានយើងឃើញថាគាត់យកមកលក់នៅបានលងនេះយើងឃើញមានទីផ្សារល្អព្រោះលក់ធម្មតាអត់ដល់ពេលថ្ងៃផងបើតែខ្ញុំដឹងណាព្រោះខ្ញុំផ្ទាល់ទៅផ្សារពេលថ្ងៃហ្នឹងក៏អត់មានបន្លែជនជាតិលក់ដែរគឺអស់ល្មងអាចយើងទៅអត់តាន់ព្រោះថាគេលក់ដាច់ណាហើយគាត់បេះក៏បានមិនច្រើនប្រហែលដែរទេបាទអញ្ចឹងនៅតែហូបបន្លែមួយចំនួនដែលបាននាំចូលពីប្រទេសជិតខាងដែរបាទអញ្ចឹងយើងឃើញថាហើយយើងឃើញសប្តាហ៍នេះធនធានធម្មជាតិក៏កំពុងតែស្ថិតនៅក្នុងការគំរាមកំហែងណាបើតាមយើងមើលចាក់ផ្លែងមែនទេអូនបាទកំពុងស្ថិតនៅក្នុងការគំរាមកំហែងខ្លាំងហើយបាត់បង់ជាបណ្ដាអញ្ចឹងសួរថាតើបងនៅសហគមន៍ផ្ទាល់ដូចលោកមិត្តអញ្ចឹងណាតើកត្តាអ្វីខ្លះដែលបណ្ដាលឲ្យបាត់បង់ធនធានធម្មជាតិណាកត្តាអីគេខ្លះដែរកត្តាដែលបាត់បង់ធនធានធម្មជាតិណាបងថាបាត់បង់ធម្មជាតិ
cứ nên đây có đáy cái khơi tam mà vô vào bóng tam nhom song kết khơi một pi krom hun thu trái đầy prey bà krom hun thu trái đầy prey á bà mà hạt đáy mới tới hồi tràn này không tràn này bà má mới tới bà hai hồ việc thùng thế nhỉ màu việc thùng thế mình đừng bà vài sman bà miền này chết không miền nè chọ nè bò banh chẳng hay bò banh sạch prey bò banh sạch prey lươn chè prey ấy chẳng bàn oi thì vậy thường xe prey đang tới vì có thua chỉ này mua này ca mặt bòn cũng đi mình chia tay prey ngọt từng sạch mà chỉ mua đại vì miền phải giỏi tiệt bà mới ở số bánh ôn vô lần mạch đấy còn tình năng ta đây bàn ta là mặt bòn tuần thì nôm chết đó nè đi prey chưa chỉ đào nữa ta gì cả ta đây thua ơi tuần tiền tuần chết mặt bòn cứ một pi như rôm cứ một pi bên nụ bà mong mình nụ bộ con ai từ cặp một pla như có lụa bà phải chơi nè hơi nâng bánh sắt chọ tray nâng bà hơi môi chết đà bắt bóng phật cứ ca chú trai đây nè ca chú trai vì nát là chú trai cái nào cứ mộtក្រុមហ៊ុនបាទក្រុមហ៊ុនផ្សេងៗណាបាទអញ្ចឹងនៅខាងកុកឡានក៏មានក្រុមហ៊ុនដែរហ៎មានបាទហើយនឹងការអ្នកការធ្វើចំការបដិចរនេះអាចធ្វើបាត់បង់ទន្ទឹមធម្មជាតិដែរព្រោះអីពួកគាត់អាចធ្វើចំការមួយឆ្នាំមកកន្លែងហើយឆ្នាំក្រោយមកកន្លែងទៀតបាទហ្នឹងហើយអានឹងគឺជាប្រពៃណីរបស់ជនជាតិយើងណាឥឡូវសុបិនឃើញនៅតែសង្កេតឃើញថាគាត់នៅធ្វើអញ្ចឹងតែឬក៏យ៉ាងម៉េចឬក៏មានការផ្លាស់ប្ដូរហើយខ្ញុំឃើញនៅឃុំរបស់ខ្ញុំគឺភាគតិចគេធ្វើចំការអញ្ចឹងមានន័យថាឥឡូវនេះភាគតិចអត់ច្រើនដូចមុនទេអត់ច្រើនបើកាលមុនច្រើនថយណាមកពីសហគមន៍ឬអាញាធរឃុំអាចបញ្ចូលពួកគាត់បាទអញ្ចឹងហើយគាត់ឈប់ធ្វើអាបនេចរណាហើយនៅមួយចំនួនតិចទៀតអញ្ចឹងយើងសង្ឃឹមថាប្រហែលជាតិចទៀតហ្នឹងអាចអស់តែម្ដងណាគាត់ឈប់ធ្វើអញ្ចឹងហើយធ្វើអញ្ចឹងវាកាប់ដីកាប់ព្រៃរហូតណាអញ្ចឹងអស់មួយកន្លែងទៅមួយកន្លែងទោះបីមួយកន្លែងមិនធំក៏ដោយទោះបីមួយហាត់ឬក៏ពីរហាត់ប៉ុន្តែរៀងរាល់ឆ្នាំគាត់ដូររហូតដូរជារៀងរាល់ឆ្នាំអញ្ចឹងទៅក៏ធ្វើឲ្យមានការបាត់បង់ព្រៃឈើដែរហើយយើងដឹងស្រាប់ដូចជាខុនបានលើកឡើងព្រោះថាអស់ព្រៃហើយវាអស់ទាំងអស់អញ្ចឹងណាហើយក៏វាជាការគំរាមកំហែងដល់អាយុជីវិតជីវភាពរស់នៅរបស់ប្រជាសហគមន៍យើងដែរអំឡៃមានអីបន្ថែមគាត់នឹងកត្តាដែលធ្វើឲ្យបាត់បង់ទុនធានធម្មជាតិយើងណាកត្តានាំឲ្យកត្តាដែលបណ្ដាលឲ្យបាត់បង់ព្រៃឈើមកពីក្រុមហ៊ុនឈូសឆាយព្រៃឈើហើយការបំផ្លាញដុតព្រៃឈើកំផ្លាញឆក់ត្រីបានសម្លាប់សត្វភ្លើងឆេះព្រៃកាប់រៀនដីធ្វើចំការបាទកាប់រៀនការដែរឈើលក់សម្បត្តិឡើងកាប់ឈើលក់សហគមន៍ខ្វះការយល់ដឹងពីធនធានធម្មជាតិបាទអញ្ចឹងសហគមន៍គាត់ខ្វះការយល់ដឹងដែរណាបើសិនជាគាត់យល់ដឹងពីសារៈប្រយោជន៍នៃធនធានធម្មជាតិប្រហែលជាគាត់កាប់ឯណាបាទអញ្ចឹងអាចនៅហេតុហ្នឹងគាត់កាប់ប្រហែលជាអាចមានឈ្មោះមានឈ្មោះនៅតាមសហគមន៍ឬយ៉ាងម៉េចកាប់ឈើលក់ហ្នឹងមានឈ្មោះទៅទិញណាឈ្មោះទៅទិញអញ្ចឹងមានបើតែតែគ្មានឈ្មោះទៅទិញទេប្រជាជនយើងអត់ទៅកាប់ទេបាទបើអត់មានឈ្មោះក៏អត់ទិញទេមែនទេក៏អត់មានអ្នកទៅកាប់គ្មានណាទិញតែលក់នៅតាមផងអត់ទៅកាប់ទេបាទហើយធម្មតាទេព្រោះគាត់ទៅកាប់ឈើគឺធូនណាខ្ញុំមើលទៅគាត់ទៅលីសៃនេះមើលទៅហត់ហ្នឹងមិនខ្លះក៏មានគ្រោះថ្នាក់ដោយសារតែការដឹកឈើនឹងដែរម៉ូតូទូចមួយគាត់ដឹកឈើបានដល់ជិត1គីបអីហ្នឹងពីបកែដឹកនេះហើយយើងដឹងស្រាប់ហើយថាផ្លូវនៅតាមជនបទរបស់យើងដូចជាមិនល្អប្រហែលទេមែនទេបាទវាមានកលុកមានកាច់កង់មានកន្លែងខ្លះក៏ឡើងភ្នំដែរបាទខ្ញុំជាប់ចុះទៅខាងកុកឡាក់ហ្នឹងដឹងហើយកន្លែងខ្លះហើយតាវែងនេះមួយដែរគឺមានតាំងពីបត់កែងហើយឡើងភ្នំទៀតហើយខ្ញុំឃើញតែគាត់ដឹកបានណាអញ្ចឹងក៏សរសើរគាត់ដែរហើយយើងគិតថាជាការបង្ខំចិត្តរបស់គាត់ក្នុងការធ្វើការនឹងទេភាសាតែគាត់ខ្វះចំណូលណាមើលទៅបាទហើយមួយចំនួនដូចសុបិនបានលើកឡើងដែរហើយអ៊ំក៏បានលើកឡើងដែរថា
ប្រហែលជាគាត់ខ្វះការយល់ដឹងអំពីសារៈសំខាន់នៃធនធានធម្មជាតិទាំងហ្នឹងបាទយើងឃើញថាកត្តាជាច្រើនដែលធ្វើឲ្យបាត់បង់ធនធានធម្មជាតិទាំងនេះហើយដូចបានលើកឡើងមិញអញ្ចឹងណាបាទហើយក្រុមហ៊ុនដីសម្បត្តិគឺជាប្រហែលជាធំជាងគេហ្នឹងព្រោះដោយសារតែវាដីធម្មតាបើសិនជាប្រជាជនគាត់តែកាប់ធ្វើយ៉ាងការប្រហែលជាមហាទីហាត់អីហ្នឹងគាត់កាប់មិនហត់ណាមែនទេបាទប៉ុន្តែដល់ពេលក្រុមហ៊ុនមានណាគេប្រើតែគ្រឿងចាក់ក្រុមហ៊ុនសើប្រើគ្រឿងចាក់គ្រឿងយន្តអីបាទគ្រឿងចាក់យន្តជួសឆាយរឿងអីអត់ហត់ប៉ុណ្ណឹងបាទជាអញ្ចឹងបានគេជួសរហូតដល់រាប់ម៉ឺនរាប់សែនហាត់ណាបើមើលទៅមើលវាដាច់ផ្ទុយគ្នាក៏ផ្ទុយអត់ឃើញទេបាទយើងក៏មានការសោកស្ដាយដែរដែលយើងឃើញថាមានក្រុមហ៊ុនមកចូលរួមចូលអញ្ចឹងណាបាទតែអាចនឹងខ្លាញ់ប៉ះពាល់ទៅដល់ទុនគម្រាមកំហែងទៅដល់ធនធានធម្មជាតិរបស់សហគមន៍យើងហើយដូចនៅខាងលំផាត់ហ្នឹងខ្ញុំឃើញមានក្រុមហ៊ុនមួយដែរណាតែបើតាមហ្នឹងធ្លាប់មានចំនួនដែរជាមួយនឹងប្រជាសហគមន៍ណាបាទដែលគាត់បានទាមទារយកដីធ្វើជាទីទួលសុវត្ថិភាពសម្រាប់ពួកគាត់នៅពេលដែលមានរដូវវស្សាទឹកលិចណាគាត់មិនដឹងទៅណាភូមិគាត់លិចអស់ហើយខ្ញុំឃើញខ្ញុំព័ត៌មានហ្នឹងគឺតាមខ្ញុំតាមណាគឺគាត់បានតវ៉ាបានសម្រេចដែរប៉ុន្តែវាបានមួយផ្នែក